ជំរាបសួរប្រិយមិត្តដែរនិយមតាមដានទស្សនាវីដេអូសម្រាប់រឿងជីវិតមិត្តត្រីជាពិសេសប្រិយមិត្តរបស់រឿងភាពកូរ៉េរឿងថ្មីនេះមានចំណងជើងថា Moon on Barrassing the Sun ហើយបែរជាមានអានភាសាអង់គ្លេសនឹងដល់ផ្សាយត្រីដែលបន្តែងយើងបំភ្លេចចោលរឿងភាសាអង់គ្លេសភាសាកូរ៉េហ្នឹងទៅយើងទៅសម្រាប់ដល់សាច់រឿងតើបានហើយហើយរ៉ាពេលនេះអត់មានអតនអាចរកចំណងជើងជាភាសាខ្មែរដែលមើលទៅថាព្រោះថាសំរុំជាមួយនឹងសាច់រឿងនេះទេប៉ុន្តែម
ែអាចប្រែជាភាសាពេញថាបើកបិទប្រក្តីនឹងដែលជាប៉ុតថ្មីរបស់ admin ហើយជាទស្សនាលម្អិតរឿង Moon Embarrassing The Sun នឹងភាគទី1ទាំងអស់គ្នា5សាច់រឿងនៅភាគទី1គឺយើងបានលើសំឡេងពីពណ៌នីពីមាត់មនុស្សស្រីម្នាក់ដែលមនុស្សស្រីនឹងគឺជាព្រះមហាក្សត្រយានីបានន័យថាគឺជាព្រះមេដារបស់ព្រះមហាក្សត្រដែលគ្រងរាជសពថ្ងៃនៅក្នុងសាច់រឿងហ្នឹងណាហើយសាច់រឿងនឹងគេប្រព្រឹត្តទៅនៅក្នុងរាជការជេសូនដែលរាជការរបស់គេនឹងគឺគេចាប់ដើមនៅក្នុងកំឡុងឆ្នាំ1600អញ្ចឹងណាហើយដោយសារសាច់រឿងគឺគេនិពន្ធឲ្យយោងទៅលើប្រវត្តិសាស្ត្រនៃព្រះមហាក្សត្ររបស់គេណាប៉ុន្តែវាមិនមែនគឺជារឿងពិតទាំងស្រុងទេវាគ្រាន់តែជាសាច់រឿងដែលគេប្រឌិតឡើងតែប៉ុណ្ណោះហើយពេលហ្នឹងព្រះមហាក្សត្រយានីគាត់កំពុងតែនិទានសាច់រឿងហ្នឹងប្រាប់ទៅក្មួយប្រុសរបស់ទ្រង់អញ្ចឹងទៅប្រាប់ថាមានរឿងដំណាមួយគេប្រាប់ថាកាលពីដើមឡើយហ្នឹងលោកធិររបស់យើងហ្នឹងគឺមានព្រះច័ន្ទចំនួន2ព្រះអាទិត្យចំនួន2អញ្ចឹងនៅពេលដែលថ្ងៃចូលមកដល់ហ្នឹងគឺវាក្តៅខ្លាំងហើយនៅពេលដែលយប់ចូលមកដល់ហ្នឹងគឺវាត្រជាក់ខ្លាំងអញ្ចឹងអាចអាចធ្វើឲ្យមនុស្សរស់នៅលើផែនដីហ្នឹងគឺមានសេចក្តីសុខហើយនិងសុខសวัสดิភាពនោះទេព្រោះថាតែមានបរិយវិរៈបរិយម្នាក់ណាមួយហ្នឹងចេញមកហ្នឹងបានបាញ់ធ្នូទម្លាក់ព្រះច័ន្ទមួយទម្លាក់ព្រះអាទិត្យហ្នឹងមកហ្នឹងបានចាប់ពីពេលហ្នឹងមកផែនដីរបស់យើងគឺរស់នៅដោយពោពេញដោយសេចក្តីសុខហើយមិនពេលហ្នឹងព្រះអង្គក៏បានប្រាប់ទៀតថាទ្រង់ហ្នឹងបានដឹងសពគ្រប់ថាពេលនេះកូនចុងរបស់ទ្រង់ហើយនិងស្ពានរបស់ពួកគេហ្នឹងគឺមានបំណងមិនល្អអាចថាចង់ផ្ដួលរលំរាជបល្ល័ង្កហ្នឹងអញ្ចឹងណាព្រោះព្រះមហាក្សត្រដែលគ្រប់គ្រងសពថ្ងៃហ្នឹងគឺជាកូនរបស់ព្រះមហាក្សត្រយ៉ាងនេះហ្នឹងអញ្ចឹងគាត់ក៏ចេញបញ្ជាឲ្យក្មួយរបស់គាត់ហ្នឹងធ្វើយ៉ាងណាហ្នឹងទៅសម្លាប់កូនចុងនឹងចោលទៅហើយប្រឌិតសាច់រឿងផ្សេងផ្សេងហ្នឹងទៅដើម្បីឲ្យប្រជាជនក៏ដូចជាមហាមន្ត្រីផ្សេងផ្សេងហ្នឹងគេជឿទៅលើរឿងរ៉ាវទាំងអស់ហ្នឹងអញ្ចឹងទៅហើយក្មួយក៏គាត់ធ្វើតាមបញ្ជាពេលហ្នឹងគេក៏បញ្ជាឲ្យកូនចៅហ្នឹងទៅដាក់មុនអង្គរព្រោះសាច់រឿងហ្នឹងវាតាក់ទងទៅនឹងហោរាសាស្ត្រវាតាក់ទងទៅនឹងព្រះគ្រូក្នុងព្រះវាំងអញ្ចឹងទៅណាតាក់ទងទៅនឹងរឿងវេទមន្តតិចៗដែរនៅពេលដែលពួកក្រុមជនភៀសទាំងអស់ហ្នឹងវាបានដាក់មុនអង្គរវាបានរៀបចំកលល្បិចរួចរាល់ហើយអញ្ចឹងទៅពួកគេក៏ព្យាយាមចូលទៅសម្លាប់ព្រះអម្ចាស់ហ្នឹងណាតែព្រះអម្ចាស់ហ្នឹងក៏បានចេញមកខាងក្រោយសួរនាំរឿងរ៉ាវទាំងអស់ហ្នឹងអញ្ចឹងទៅបានពេលហ្នឹងពួកគេក៏ប្រយុទ្ធគ្នាគេគិតថាអត់អាចឲ្យសម្លាប់ព្រះអម្ចាស់ហ្នឹងបានទេប៉ុន្តែចុងក្រោយទៅពួកគេក៏ប្រយុទ្ធឈ្នះហើយនៅពេលដែលគេប្រយុទ្ធឈ្នះហ្នឹងក៏លេចចេញមកក្មួយរបស់ព្រះមហាក្សត្រយានីហ្នឹងក៏ចេញមកប្រាប់រឿងរ៉ាវទាំងអស់ហ្នឹងទៅថាពួកគេហ្នឹងដឹងពីគំនិតក្បត់របស់ព្រះអម្ចាស់ហ្នឹងអញ្ចឹងតែព្រះអម្ចាស់ហ្នឹងក៏និយាយថារឿងរ៉ាវទាំងអស់ហ្នឹងវាគ្រាន់តែជាការប្រឌិតឡើងហ្នឹងតែប៉ុណ្ណោះហើយគាត់នឹងយករឿងរ៉ាវទាំងអស់ហ្នឹងទៅទូលប្រាប់ជាមួយនឹងព្រះមហាក្សត្រព្រោះមែនតែនទៅហ្នឹងបើទោះបីជាពួកគេទាំងពីរនាក់ហ្នឹងមិនមែនជាកូនដែលកើតចេញពីផ្ទៃតែមួយប៉ុណ្ណោះប៉ុន្តែព្រះមហាក្សត្រជាមួយនឹងប្អូនប្រុសរបស់ទ្រង់ហ្នឹងគឺព្រះអង្គពីរនាក់ហ្នឹងគឺមានតំណែងល្អជាមួយនឹងគ្នាស្រឡាញ់នឹងគ្នាអញ្ចឹងត្រាប៉ុន្តែម្ដាយហ្នឹងគឺអត់ចង់ឲ្យព្រះមហាក្សត្រហ្នឹងមានតំណែងល្អជាមួយនឹងព្រះអង្គម្ចាស់ហ្នឹងទេហើយបានពេលហ្នឹងព្រះអង្គម្ចាស់ក៏ត្រូវបានស្លាប់ក្រោមដៃរបស់ក្មួយព្រះមហាក្សត្រយានីហ្នឹងទៅប៉ុន្តែទន្ទឹមហ្នឹងក៏ស្រាប់តែមានតួអង្គស្រីមួយទៀតដែលនាងមានឈ្មោះថាអារីហ្នឹងនាងធ្វើការនៅក្នុងក្រមហោរាសាស្ត្រឬក៏រាជគ្រូក្នុងព្រះវាំងអញ្ចឹងណាពេលហ្នឹងក៏ស្រាប់តែនាងរលឹកឡើងតែម្ដងទៅនាងមានអារម្មណ៍ថាព្រះអង្គម្ចាស់ហ្នឹងគឺប្រកាសជាជួបគ្រោះថ្នាក់នាងក៏បានរត់ទៅទីតាំងទៅហើយនាងបានមើលឃើញថាសកម្មភាពការសម្លាប់ទាំងអស់គឺជាស្នាដៃរបស់ក្រមរបស់ព្រះមហាក្សត្រយានីអញ្ចឹងណាហើយវាចៃដន្យពេលយប់ហ្នឹងគឺជាយប់ពេញបរមីទៀតលក្ខណៈយើងមើលទៅមុនអង្គមអញ្ចឹងទៅហើយនៅពេលហ្នឹងពួកក្រមការសម្លាប់ទាំងអស់ហ្នឹងគេក៏បានឃើញអារីក៏គេបានដេញតាមអារីទៅប៉ុន្តែសំនាងល្អអារីនាងក៏បានលោតចុះពីលើជ្រោះមកប៉ុន្តែដោយសារតែនាងធ្វើប្រហែសនាងក៏បានទម្លាក់អាកសែងរបស់នាងមួយខ្វល់ក្រហមអញ្ចឹងណាធ្វើឲ្យពួកទាហានទាំងអស់ហ្នឹងដឹងថាកសែងហ្នឹងគឺជាកសែងមនុស្សស្រីចេញមកពីអតីតតាំងហោរាសាស្ត្រហ្នឹងហើយបានពេលហ្នឹងតានក៏គាត់បានយករឿងរ៉ាវទាំងអស់ហ្នឹងទៅប្រាប់ព្រះមហាក្សត្រយានីទៅព្រះមហាក្សត្រយានីក៏ដឹងថានឹងគឺជាអារីហើយទ្រង់ក៏បានប្រាប់ឲ្យក្មួយរបស់ទ្រង់ហ្នឹងបង្កើតសាច់រឿងតែម្ដងព្រោះអារីហ្នឹងនាងធ្លាប់ធ្វើជាទាសករនៅក្នុងដំណាក់របស់ព្រះអង្គម្ចាស់ហ្នឹងហើយមែនតែនទៅពីរនាក់ហ្នឹងប្រហែលជាមនុស្សដែលស្រឡាញ់គ្នាអញ្ចឹងព្រះមហាក្សត្រយានីក៏បានប្រាប់ឲ្យប្អូនទ្រង់ប្រាប់ទៅថាអារីនាងគឺជាអ្នកដែលធ្វើអំពើហើយនាងហ្នឹងចង់ឲ្យព្រះអង្គម្ចាស់ដែលជាកូនចុងហ្នឹងឡើងគ្រងរាជធ្វើជាព្រះមហាក្សត្រអញ្ចឹងណានិយាយទៅពីរនាក់ហ្នឹងគេធ្វើមធ្យោបាយគ្រប់បែបយ៉ាងតែម្ដងដើម្បីឲ្យពួកគេហ្នឹងមានអំណាចនៅខាងក្នុងដៃនឹងអញ្ចឹងទៅពួកគេហ្នឹងក៏ deal ជាមួយគ្នាចំពោះអាសាច់រឿងទាំងអស់ហ្នឹងហើយបានពេលហ្នឹងក្មួយរបស់ព្រះមហាក្សត្រយានីហ្នឹងគាត់ក៏យករឿងទាំងអស់ហ្នឹងទៅប្រាប់ព្រះមហាក្សត្រទៅឲ្យដោយសារតែមានផុសតាងមានអីគ្រប់គ្រាន់អញ្ចឹងទៅក៏ធ្វើព្រះមហាក្សត្រហ្នឹងគឺជឿស្លងតែម្ដងទៅថាសាច់រឿងទាំងអស់ហ្នឹងគឺប្អូនរបស់ទ្រង់ហ្នឹងគឺពិតជាជនក្បត់ជាតិហើយចង់ដណ្ដើមរាជបល្ល័ង្កពីព្រះអង្គមែនហើយបានពេលហ្នឹងព្រះអង្គក៏ឲ្យអ៊ីដែលជាអ្នកគ្រប់គ្រងនៅក្នុងអាទីហោរាសាស្ត្ររបស់គេមកជួបជាមួយនឹងព្រះអង្គអញ្ចឹងទៅសួរថាតើហ្នឹងវាជាការពិតអត់អ៊ីហ្នឹងក៏បានប្រាប់ទៅថាគឺជាការពិតតែម្ដងមហាក្សត្រហ្នឹងក៏បានចេញប្រៀបបញ្ជាហ្នឹងតាមចាប់អារីហ្នឹងគ្រប់ទីកន្លែងពួកអារីនាងគឺជាបេក្ខភាពដែលនឹងឡើងទៅចំនួនតំណែងជាប្រធានគ្រប់គ្រងផ្នែកហោរាសាស្ត្រនិងសាសនាផ្សេងៗនៅក្នុងព្រះវិហារហើយបានពេលហ្នឹងអារីនាងក៏បានរត់គេចទៅប៉ុន្តែសំណាងល្អហើយពេលហ្នឹងនាងក៏បានជួបជាមួយនឹងម្ដាយរបស់តួអង្គស្រីរបស់យើងឯមានសំទោសផងនៅភាគទី1នេះប្រហែលជា admin អត់តន់អាចហៅឈ្មោះតួអង្គរបស់យើងនឹងបានទាំងអស់ទេព្រោះតួអង្គនៅក្នុងរឿងហ្នឹងគឺវាច្រើនហើយឈ្មោះកូរ៉េរឿងពិបាកអានទេសម្រាប់ admin អញ្ចឹងណាអញ្ចឹងឲ្យយើងដឹងថាតួព្រះអង្គប្រុសតួអង្គស្រីសិនទៅព្រោះមែនតើនេះសាច់រឿងរវគ្គមួយហ្នឹងក៏គេអត់តន់បានបង្ហាញយើងឃើញពីស្កាមភាពរបស់ពួក
គេច្រើនណាស់គាត់គ្រាន់តែ introduce តួអង្គតកតងទៅនឹងមនុស្សចាស់មនុស្សចាស់ហ្នឹងច្រើនបន្តិចទៅហើយមិនពេលហ្នឹងគាត់ក៏បានជួយជាមួយនឹងអារីដែលពេលហ្នឹងគឺនាងព្យាយាមរត់គេចមកទាំងឈឺតដាបតដួលអញ្ចឹងណាព្រោះនាងត្រូវរបួសហើយដោយសារតែអីហ្នឹងគាត់គឺជាមើលទៅហ្នឹងជាមនុស្សដែលមានគុណធម៌អញ្ចឹងទៅគាត់ក៏ជួយសង្គ្រោះអារីអញ្ចឹងទៅគាត់គិតថាតាអារីហ្នឹងគឺជាជនល្មើសមិនជនល្មើសនោះទេហើយគេក៏ធ្វើដំណើរចូលមករាជវាំងប៉ុន្តែដោយសារតែទាហានគេបានដាក់បទបញ្ជាស្វែងរកអារីអញ្ចឹងទៅអញ្ចឹងគេព្យាយាមឆែកគ្រប់ខែស្នែងតែម្ដងណាហើយសំណាងល្អឲ្យដោយសារតែម្ដាយរបស់តួអង្គស្រីរបស់យើងហ្នឹងគាត់គឺជាប្រពន្ធរបស់មហាមន្ត្រីដែលគាត់កាន់ខាសនៅក្នុងព្រះរាជវាំងអញ្ចឹងទៅអញ្ចឹងអាចធ្វើឲ្យគាត់នឹងចូលទៅក្នុងរាជធានីដែលគ្មានពីណាគេហ្នឹងឲ្យឆែកឆេរនោះទេហើយដោយសារតែគាត់ហ្នឹងពោពោះចិត្តសម្រាកូនអញ្ចឹងដែរទៅក៏ធ្វើទាហានក៏គេឯកភាពទៅអូខេឲ្យចូលក៏ឲ្យចូលអញ្ចឹងទៅហើយមិនចូលទៅក្នុងព្រះរាជវាំងហ្នឹងអារីក៏បានលាលោកជំទាវនោះមកនាងសន្យាថាគឺនាងនឹងតបស្នងសងគុណលោកជំទាវនោះវិញឲ្យបានគ្រប់សពតែម្ដងណាហើយដោយសារតែនាងមានអាញាណពិសេសដោយសារតែនាងធ្វើការតាក់ទងទៅនឹងហោរាសាស្ត្រអីការទូទាយអញ្ចឹងទៅគ្រាន់តែនាងស្ទាបពោះរបស់លោកជំទាវនឹងភ្លាមនាងដឹងថាកូននៅខាងក្នុងពោះនោះនៅពេលដែលនាងកើតមកនោះនៅបង្កទៅជាការផ្លាស់ប្ដូរព្រេងវាសនារបស់នគរជេសុនរបស់គេទាំងស្រុងតែម្ដងណាដែលធ្វើឲ្យអ៊ីលោកជំទាវក៏គាត់អត់មាត់អីទេប៉ុន្តែក៏គាត់មិនតែខឹងទេគ្រាន់តែគាត់លួចគិតនៅខាងក្នុងចិត្តអញ្ចឹងណាហើយបានពេលហ្នឹងអារីក៏នាងធ្វើដំណើរត្រឡប់ចូលមកក្នុងព្រះរាជវាំងវិញទៅព្រោះនាងចង់និយាយការពិតដែលនាងបានដឹងហ្នឹងប៉ុន្តែសំណាក្រក់នាងក៏បានជួយជាមួយទាហានវាំងហើយគេក៏ចាប់នាងយកទៅសួរចម្លើយបង្ខំឲ្យនាងសារភាពទាំងអស់ប៉ុន្តែនាងប្រកែកដាក់យ៉ាងហានតែម្ដងថាអ្វីដែលនាងបានឃើញហ្នឹងវាមិនមែនជាការពិតនោះទេហើយនាងក៏មានជាជនក្បត់ជារិទ្ធប៉ុន្តែយ៉ាងដឹងស្រាប់ដោយសារសាច់រឿងគឺគេចង់ឲ្យអារីស្លាប់ជាមួយនឹងព្រះអង្គម្ចាស់ហ្នឹងអញ្ចឹងទៅអញ្ចឹងមន្ត្រីដែលជាអ្នកសួរចម្លើយហ្នឹងគឺជាក្រុមរបស់ព្រះមហាសត្រីយានីទៀតអញ្ចឹងទីបំផុតទៅអារីនាងក៏ត្រូវស្លាប់ក្រោមអាសនៈដៃដែលខែអីគេសេះ5 8សាក់សពប៉ុន្តែនៅក្នុងហ្នឹងមិនមែនគេយកសេះដូចជាលៀនតិចដូចជាកូនតិចណាចងនាងជា4នាងទៅហើយធ្វើនាងស្លាប់ប៉ុន្តែមុននឹងនាងស្លាប់ហ្នឹងគឺនាងមើលឃើញតាក់ទងទៅនឹងព្រេងវាសនារបស់កូនរបស់លោកស្រីលោកចំទាវនឹងទៀតហើយហើយលើសពីនេះទៀតហ្នឹងនាងក៏បានប្រាប់ទៅពួកម៉ាក់របស់នាងមួយដែលលក្ខណៈយើងពួកម៉ាក់សាសនាអញ្ចឹងណាប៉ាកែប៉ាកែឬគ្នាអញ្ចឹងថាសូមឲ្យម្នាក់ស្រីហ្នឹងជួយមើលថែកូនរបស់លោកចំទាវនោះផងកាន់តែប្លង់ទៅមកតួអង្គស្រីរបស់យើងក៏បានកើតមកនាងហ្នឹងមានបងប្រុសម្នាក់ហើយរយៈពេល15ឆ្នាំកន្លងផុតមកទៀតមកនៅក្នុងព្រះរាជវាំងពេលហ្នឹងគឺគេកំពុងតែរៀបចំកម្មវិធីហ្នឹងទទួលយកមន្ត្រីឆ្នាំឆ្នាំវ័យក្មេងអញ្ចឹងណាដែលគេទៅប្រឡងជាប់ថ្មីថ្មីហ្នឹងតាក់ទងទៅនឹងក្បាច់គុនហើយនឹងអក្សរសាស្ត្រអញ្ចឹងហើយពេលហ្នឹងយើងក៏បានឃើញមុខតួអង្គឯកប្រុសរបស់យើងដែរប៉ុន្តែមិនមែនជាតួអង្គឯកនៅពេលដែលពេញវ័យទេពេលហ្នឹងទ្រង់គឺទើបតែមានអាយុ15ឆ្នាំតែប៉ុណ្ណោះនិយាយទៅតួក្នុងសាច់រឿងហ្នឹងគឺលេងសឹងថា3ចំនួនណាគេលេងនៅក្នុងវគ្គដែលគេវ័យ15ឆ្នាំនេះវគ្គទៀតហើយនឹងវគ្គទៀតគឺនៅពេលដែលគេពេញកំឡោះពេញកំមុំមែនតែនអញ្ចឹងទៅណាអញ្ចឹងពេលហ្នឹងគឺព្រះអង្គម្ចាស់របស់យើងគាត់រៀងខលខូចអញ្ចឹងទៅគាត់អត់ចង់នៅក្នុងអាកម្មវិធីដែលគេនឹងរៀបចំទេគឺគាត់បានលួចរៀបចំខ្លួនហ្នឹងចាក់ចែងទៅខាងក្រៅព្រះរាជវាំងដើម្បីទៅរកបងប្រុសរបស់ព្រះអង្គអញ្ចឹងណាព្រោះព្រះអង្គហ្នឹងក៏មានបងប្រុសមួយទៀតដែរដែលជាបងប្រុសយើងលក្ខណៈម្ដាយទីតីទេព្រោះយើងនឹងស្រាប់ហើយព្រះមហាក្សត្រគឺមានប្រពន្ធច្រើនមែនតែនៅពេលហ្នឹងធ្វើឲ្យទៅកងធានក្នុងវាំងក៏គេតាមរកព្រះអង្គពេញទឹកពេញដីអញ្ចឹងទៅហើយយើងមិននិយាយនៅក្នុងកន្លែងកម្មវិធីវិញពេលហ្នឹងព្រះមហាក្សត្រក៏ចូលមកដល់កន្លែងកម្មវិធីនេះទៅហើយគេក៏បានប្រកាសឈ្មោះចឹងទៅថាតើពីណាគេហ្នឹងគឺជាឧត្តមមន្ត្រីផ្កាយផ្កាទាំងអស់ហ្នឹងចំណាយលោកជំទាវមុនហើយនិងកូនស្រីរបស់គាត់ហ្នឹងក៏បានមកចូលរួមនៅក្នុងកម្មវិធីនឹងដែរព្រោះពេលហ្នឹងបងប្រុសរបស់តួអង្គឯកស្រីរបស់យើងហ្នឹងគាត់គឺជាមន្ត្រីទី1ផ្នែកអសរសាស្ត្រចំណាយពួកម៉ាក់របស់គាត់ហ្នឹងគឺជាមន្ត្រីទី1ផ្នែកក្បាច់គុនចំណាយពួករបស់គាត់ហ្នឹងគឺជារដ្ឋត្រីដែលទទួលបន្ទុកការកិច្ចការតាក់ទងទៅនឹងអសរសាស្ត្រអសរសិល្ប៍ឬក៏ការរៀបចំទៅនឹងបញ្ញាស្មារតីនៅខាងក្នុងព្រះរាជវាំងណាមានរកភាសាឲ្យចំអាចតាក់ទងទៅនឹងស្តីងរដ្ឋមន្ត្រីក្រសួងអប់រំអញ្ចឹងណាកិច្ចការដែលគាត់ធ្វើតាក់ទងទៅនៅខាងក្នុងអាការគ្រប់គ្រងប្រទេសអញ្ចឹងណាចំណាយឯមួយរបស់ព្រះមហាក្សត្រយានីហ្នឹងគាត់គឺជាកិច្ចការដែលគាត់ទទួលធ្វើនៅក្នុងនេះជាងអាចប្រៀបប្រដូចគាត់ទៅនឹងនាយករដ្ឋត្រីអញ្ចឹងអ្នកកាន់កិច្ចការខាងសង្គ្រាមខាងអីអញ្ចឹងទៅប៉ុន្តែស្ពិនពេជ្រហ្នឹងក៏ស្រាប់តែតួអង្គស្រីរបស់យើងហ្នឹងនាងបានឃើញមេម្បៅពណ៌លឿងមួយអញ្ចឹងទៅអញ្ចឹងនាងនឹងចាប់អារម្មណ៍មួយអាមេម្បៅពណ៌លឿងហ្នឹងខ្លាំងមែនទែននាងក៏បានដេញតាមអាមេម្បៅហ្នឹងទៅចំណាយម្ដានក៏ដឹងតែកូនស្រីខ្លួនឯងហ្នឹងចាក់ចែងពីពិធីនឹងអញ្ចឹងទេហើយបន្តពេលហ្នឹងនាងតាមតាមទៅក៏ស្រាប់តែតាមនឹងក៏ធ្វើឲ្យព្រះរាជបុត្រនឹងគឺស្រឡាញ់កាំងតែម្ដងមើលទៅតួអង្គស្រីនឹងទៅចំណែកតួអង្គស្រីយើងនាងដេញតាមអាមេម្បៅពណ៌លឿងពណ៌លឿងនឹងរហូតចឹងទៅហើយចៃដន់អាមេម្បៅពណ៌លឿងនឹងក៏វាហាមកដល់មុខរបស់ព្រះរាជបុត្រចឹងទៅក៏ធ្វើពួកគេនឹងប្រតិកខ្សែភ្នែកជាមួយគ្នានឹងព្រះរាជបុត្រនឹងក៏ដួលពីកាំចរាស្រីនឹងមកក្របចំពប់នៅលើតួអង្គស្រីរបស់យើងទៅមានឆានមានអីប៉ុណ្ណាកន្លែងនឹងគឺជាឈុតដែលគេធ្វើឲ្យយើងនឹងមានលក្ខណៈថាអារ៉ូមែនតិចណានៅពេលដែលតួអង្គប្រុសតួអង្គស្រីគេជួបគ្នាដំបូងចឹងទៅបានពេលហ្នឹងពួកគេក៏ព្យាយាមនិយាយជាមួយគ្នាប៉ុន្តែដោយសារតែអាកប្បកិរិយាមើលឃើញថាចម្លែកចឹងតួអង្គស្រីវិញក៏គិតថាព្រះរាជបុត្រនឹងគឺជាចៅព្រោះឃើញមានលួចអីវ៉ាអីវ៉ាន់ឯងមកស្បោងផងចេញនៅខាងក្រៅវាំងប៉ុន្តែព្រះអង្គនឹងព្យាយាមបកាយចនិចតែតួអង្គស្រីនឹងនាងក៏ថាអត់ទេអ្នកឯងគឺប្រកាសជាចៅអញ្ចឹងនាងក៏បានសើចប្រាប់ទៅថានាងនឹងសើចប្រាប់កងធានក្នុងវាំងអញ្ចឹងនាងក៏សើចអញ្ចឹងទៅកងធានតែគេកំពុងតាមរកព្រះរាជបុត្រគេក៏មកដល់កន្លែងហ្នឹងហើយបានពួកគេទាំងពីរហ្នឹងរត់រកកន្លែងពួននៅពេញនឹងក្នុងព្រះរាជវាំងទៅលោករទីបំផុតទៅបានគេរត់ទៅដល់ប្រាសាទមួយដែលទីកន្លែងហ្នឹងក៏ធ្វើឲ្យពួកគេនឹងមានសម្បត្តិតួអង្គស្រីនឹងក៏ព្យាយាមសួរទៅព្រះរាជបុត្រហ្នឹងទៅថាគេនឹងគឺជានរណាបើមិនជាចៅអញ្ចឹងណាបានគេនឹងក៏ព្យាយាមរៀបរាប់ប្រាប់រឿងរ៉ាវសពគ្រប់ជាងទៅក៏ធ្វើឲ្យនឹងជឿថាម្នាក់នឹងមិនមែនជាចៅពេលហ្នឹងនាងក៏បានរៀបរាប់ពីរឿងដែលខ្លួនឯងនឹងចូលមកខាងក្នុងវា
ាងដែរអញ្ចឹងណាប្រាប់ថានាងមកចូលរួមអបអបងប្រុសរបស់នាងដែរគាត់នឹងក្លាយទៅជាមន្ត្រីនៅក្នុងព្រះរាជវាំងអញ្ចឹងណាហើយនាងក៏និយាយថានាងអត់ពេញចិត្តជាមួយនឹងការដឹកនាំរបស់ព្រះមហាក្សត្រហ្នឹងទេនាងនិយាយថាមិនគួរណាច្បាប់គេនឹងបន្ទាបតម្លៃឬក៏គេមិនឲ្យមនុស្សស្រីឲ្យសិក្សាអញ្ចឹងទៅណាហើយដោយសារតែពាក្យសម្ដីទាំងអស់ហ្នឹងគាត់ធ្វើឲ្យព្រះរាជបុត្រហ្នឹងនិយាយថាអូនាងទើបតែនិយាយថានាងអត់ចូលចិត្តព្រះមហាក្សត្រហើយអញ្ចឹងខ្ញុំនឹងទៅប្រាប់ព្រះមហាក្សត្រថានាងហ្នឹងគឺជាជនប្រឆាំងប៉ុន្តែកន្លែងហ្នឹងគាត់តែជាការលេងសើចរបស់ព្រះរាជបុត្រហ្នឹងតែប៉ុណ្ណោះហើយដោយសារតែតួអង្គស្រីយើងក៏ខ្លាចថាព្រះរាជបុត្រហ្នឹងយកទៅប្រាប់មែនអញ្ចឹងទៅឲ្យខ្លួនឯងហ្នឹងពិតជាញ៉ៃមិនត្រូវទេថាខ្លួនឯងហ្នឹងអត់ចូលចិត្តព្រះមហាក្សត្រវាមានទោសអញ្ចឹងពួកគេក៏ដៀលជាមួយគ្នាណាអ្វីដែលពួកគេជាប់ពាក់គ្នានឹងរៀងរៀងខ្លួនហើយនេះគឺសួរតាតាឯងគឺជានរណាប្រកាសអញ្ចឹងណាដោយសារតែព្រះរាជបុត្រយើងដឹងស្រាប់ហើយគាត់មានខ្លាចពីណាទេគាត់ប្រុងប្រាប់ថាខ្លួនហ្នឹងគឺជារាជបុត្រប៉ុន្តែដោយសារតែអត់អាចប្រាប់បានអញ្ចឹងទៅគាត់ក៏ឈប់មកឈប់កោគាត់ក៏នឹកឃើញថាគឺមានតែពួកមហាធិរតែម្ដងដែលអាចដោះស្រាយរឿងរ៉ាវទាំងអស់នឹងបានពួកគេធ្វើដំណើរទៅកន្លែងមហាធិរហើយចៃដន្យនេះពេលនឹងម្ដាយរបស់តួអង្គស្រីក៏ពងឲ្យជួបជាមួយនឹងពួកមហាធិរទាំងអស់ហ្នឹងសួររកកូនស្រីរបស់ខ្លួនក៏ស្រាប់តែឃើញពីអ្នកដើមម្ដងកន្លែងហ្នឹងអញ្ចឹងទៅហើយគ្រប់យ៉ាងក៏គេត្រូវបានដោះស្រាយចប់នៅរួចរាល់ប៉ុន្តែចុះកន្លែងហ្នឹងព្រះអង្គម្ចាស់ក៏បានប្រាប់ទៅកងសេនាថាកុំឲ្យអ្នកឯងហ្នឹងហើយខ្ញុំថាគឺជាព្រះអង្គម្ចាស់អញ្ចឹងណាហើយព្រះអង្គក៏បានប្រាប់ទៅតួអង្គស្រីយើងទៅថាព្រះអង្គហ្នឹងបានសារភាពទោសកំហុសហ្នឹងប្រាប់ទៅកងទាហានឯពេលនេះគឺគាត់នាំកងទាហានហ្នឹងទៅទីតាំងដែលគាត់ប្រព្រឹត្តទោសកំហុសឲ្យពួកគេទាំងពីរហ្នឹងក៏បែកគ្នាមកប៉ុន្តែមុននឹងបែកគ្នាព្រះរាជបុត្របានសរសេរសម្បត់មួយជាប្រស្នាផ្ញើទៅតួអង្គឯកស្រីរបស់យើងអញ្ចឹងណាទុកជាការស្គាល់គ្នាលើដំបងពួកគេហ្នឹងចាប់ផ្ដើមមានអារម្មណ៍ពិសេសជាមួយគ្នាឯងកាន់ប្លង់ទៀតមកព្រះមហាក្សត្រក៏បានហៅព្រះរាជបុត្រទៅស្ដីបន្ទោសយ៉ាងខ្លាំងតែម្ដងថាមូលហេតុអីបានខ្លួនឯងនេះជាចង់លួចចេញទៅព្រះរាជវាំងអញ្ចឹងបានព្រះអង្គប្រាប់ថាគឺគេចង់ទៅនិយាយចង់ទៅលេងពិភាក្សាជាមួយនឹងបងប្រុសរបស់គេពួកបងប្រុសមួយទៀតរបស់គេហ្នឹងគឺគាត់ចេញទៅដើរលេងនៅខាងក្រៅវាំងហើយដោយសារតែគាត់មិនមែនជាព្រះរាជបុត្រដែលត្រូវស្នងរាជអញ្ចឹងគឺគេអត់សូវ take care តែទន្ទឹមនឹងណាព្រះអង្គក៏ដូចជាធំហើយអញ្ចឹងវាមានសេរីភាពជាងព្រះរាជបុត្រតូចហ្នឹងហើយព្រះរាជបុត្រតូចហ្នឹងគឺគាត់អត់ចង់រៀនជាមួយនឹងគ្រូវ័យចំណាស់អស់ទាំងនោះទេគាត់មានអារម្មណ៍ថាធុញអញ្ចឹងណាព្រោះគាត់និយាយថានៅពេលដែលគាត់រៀនអញ្ចឹងទៅគ្រូទាំងអស់ហ្នឹងអត់ហ៊ានបកាយអត់ហ៊ានពិភាក្សាជាមួយនឹងគាត់ទេព្រោះយើងនឹងស្រាប់ហើយពីណាគេទៅហ៊ានបកាយពិភាក្សាជាមួយនឹងអនាគតព្រះមហាក្សត្របានព្រោះខ្លាចមានតូចអញ្ចឹងអញ្ចឹងគឺមានតែព្រះមហាក្សត្រគឺគាត់គិតឃើញអីនិយាយស្ដីនិយាយតែខ្លួនឯងអញ្ចឹងនឹងធ្វើឲ្យគ្នាដែលជាក្មេងៗនោះវាមានអារម្មណ៍ថាធុញអញ្ចឹងទៅព្រះមហាក្សត្រក៏ថាអូខេអត់អីអញ្ចឹងគ្រូចាស់ក៏ត្រង់នឹងជំរុញចេញត្រង់នឹងរើសគ្រូថ្មីថ្មីនឹងយកមកឲ្យបង្រៀនភាសាទៀតឲ្យដាក់ពីនៃឲ្យព្រះរាជបុត្រនោះត្រូវតែខំរៀនជាងការអំផ្លន់នោះមកយើងទៅនិយាយពីព្រះរាជបុត្របងវិញដែលពេលហ្នឹងគឺកំពុងដើរលេងយ៉ាងសប្បាយនៅខាងក្នុងផ្សារអញ្ចឹងណាគេបាញ់សត្វបាញ់អីមកយកមកលក់អីចឹងទៅនៅពេលដែលគេកំពុងលក់សត្វហ្នឹងក៏ស្រាប់តែគេបានខែអតិតាំងគ្រូវេទមន្តបោកប្រាស់មួយអញ្ចឹងណាគេយកក្មេងក្មេងយកមកសម្ដែងទៅជាអ្នកស្ដោះផ្លុំអីចឹងព្យាបាលជំងឺ100មុខអីចឹងទៅហើយពេលព្រះអង្គម្ចាស់ហ្នឹងដឹងអញ្ចឹងត្រង់ក៏ចូលទៅខាងក្នុងហ្នឹងហើយប្រឡំកឹងទៅក៏ដឹងថាតាមពិតរឿងរ៉ាវទាំងអស់នេះវាគឺជាការបោកប្រាស់តែប៉ុណ្ណោះទន្ទឹមនឹងដែរត្រង់ក៏បានជួបជាមួយនឹងម្នាក់ស្រីមួយទៀតដែលម្នាក់ស្រីហ្នឹងគាត់គឺជាគ្រូឬក៏ជាអ្នកដែលមន្ត្រីតាក់ទងទៅនឹងអាខាងមុនអាគមអីស្ដោះផ្លុំអីចឹងណាគាត់ចង់មកត្រួតពិនិត្យមើលកន្លែងហ្នឹងថាវាសອບច្បាប់ឬក៏អត់ព្រោះកន្លែងហ្នឹងវាល្បីខ្លាំងមែនទែននៅក្នុងទីផ្សាររបស់គេហ្នឹងហើយគាត់ក៏បានជួបជាមួយនឹងព្រះរាជបុត្រហ្នឹងទៅប៉ុន្តែពេលហ្នឹងព្រះរាជបុត្រក៏អត់ទាន់ស្គាល់ទៅអ៊ីហ្នឹងទេអ៊ីហ្នឹងគឺជាពួកម៉ារបស់អារីហើយដោយសារតែរឿងហ្នឹងវាតាក់ទងនឹងវេទមន្តទៀតក៏ស្រាប់តែអ៊ីហ្នឹងគាត់មើលឃើញទៅថាព្រះរាជបុត្រអនាគតទៅគាត់នឹងចូលទៅក្នុងឆាកដឹកនាំនៃនគររបស់គេលក្ខណៈថាអាចចូលទៅដំណើររាជចឹងទៅប៉ុន្តែគាត់ក៏អត់មាត់ដែរព្រោះនឹងជាការមើលឃើញក្នុង vision របស់គាត់តែប៉ុណ្ណោះចំណែកព្រះរាជបុត្រហ្នឹងគាត់ក៏បានចាប់យកក្មេងស្រីហ្នឹងជួយសង្គ្រោះក្មេងស្រីហ្នឹងចេញពីកន្លែងហ្នឹងទៅរត់ពេញទឹកពេញដីចឹងទៅប៉ុន្តែពេលហ្នឹងពួកអក្រមបងប្រាស់ទាំងអស់ហ្នឹងក៏បានពាត់ទៅព្រះអង្គម្ចាស់ហ្នឹងទៅព្រះអង្គម្ចាស់ហ្នឹងក៏បានឲ្យក្មេងស្រីហ្នឹងទៅអ៊ីដែលជាអ្នកគ្រូមន្តអាគមមុនហ្នឹងចឹងឲ្យអ៊ីហ្នឹងប្តឹងពួកទាហាននៅក្នុងព្រះរាជវាំងអីចឹងទៅហើយជួយសង្គ្រោះក្មេងស្រីហ្នឹងផងអ៊ីហ្នឹងក៏ធ្វើតាមសំណូមពររបស់ព្រះរាជបុត្រហ្នឹងហើយបានពេលហ្នឹងពួកគេក៏វាយគ្នាជាមួយនឹងពួកក្រុមមកប្រាស់ទាំងអស់ហ្នឹងទៅទីបំផុតទៅព្រះរាជបុត្រហ្នឹងក៏អាចវាយឈ្នះពួកក្រុមមកប្រាស់ទាំងអស់ហ្នឹងព្រោះព្រះអង្គហ្នឹងមើលទៅហ្នឹងគឺស្រស់សង្ហាយ៉ាងខ្លាំងតែម្ដងណាអេមានមិនដឹងថានៅពេលដែលតួអង្គហ្នឹងធំទៅតើគេនឹងដូរអត់ចឹងណាកាន់តែប្លង់ទៀតមកហ្នឹងយេតនិយាយព្រះមហាក្សត្រយានីទៅត្រង់ក៏បានជួបជាមួយនឹងក្មួយរបស់ត្រង់ចឹងទៅណាសួរតើតាណាគេនឹងខ្លាចទៅជាគ្រូរបស់ព្រះរាជបុត្រហ្នឹងចឹងទៅត្រង់ព្យាយាមបញ្ជ្រាបគ្រូរត់ដែលនៅសម្ព័ន្ធរបស់ត្រង់ចូលទៅជាមួយនឹងព្រះរាជបុត្រឲ្យច្រើនព្រោះត្រង់នៅតែភ័យថាខ្លាចក្រុមខាង step son ហ្នឹងគាត់ចូលមកក្នុងអាកិច្ចការនៃការគ្រប់គ្រងប្រទេសនឹងជាបន្តទៀតចឹងណាប៉ុន្តែនៅពេលដែលបញ្ជីហ្នឹងយកទៅឲ្យព្រះមហាក្សត្រហ្នឹងព្រះមហាក្សត្រក៏ត្រង់អត់មកអត់កយដែរប៉ុន្តែមែនទែនទៅត្រង់ក៏អត់សូវពេញចិត្តប្រមាណដែរហើយទន្ទឹមនឹងដែរព្រះរាជបុត្រតួយរបស់យើងវិញគឺត្រង់កាន់តែមួម៉ៅខឹងយ៉ាងខ្លាំងទៀតតែម្ដងណាព្រោះគ្រូហ្នឹងគឺសត្វតែគ្រូចាស់ចាស់តរាតែមានគ្រូថ្មីថ្មីទេប៉ុន្តែក្នុងចំណោមហ្នឹងគឺមានគ្រូថ្មីមួយទៀតដែលគ្រូថ្មីហ្នឹងគឺជាគ្រូខាងអសសាសដែលជាបងប្រុសរបស់តួអង្គស្រីយើងឯងយើងទៅនិយាយពីតួអង្គស្រីវិញគឺនាងបានយកអាលិខិតរបស់ព្រះអង្គម្ចាស់យកមកមើលអញ្ចឹងណានាងចេញមកខាងក្រៅហ្នឹងទៅឆ្លៀតដាក់ប្រចាំងទៅមើលជាមួយនឹងប្រខែជាមួយអញ្ចឹងទៅដើម្បីអាចចង់ដឹងពីប្រស្នាហ្នឹងអញ្ចឹងណាហើយនៅពេលដែលនាងដាក់ចោដាក់ឡើងគិតចោគិតឡើងគូចោគូឡើងហ្នឹងក៏នាងដឹងថាមនុស្សប្រុសនាងបាននិយាយជាមួយហ្នឹងគឺជាក្រោនព្រីនក្រោនព្រីនមកន័យថាគឺជាព្រះរាជបុត្រដែលនឹងត្រូវក្រុងរាជខ្លាចតែជាព្រះមហាក្សត្រថ្មីនៃនគរហ្នឹងអញ្ចឹងណាហើយព្រោះនាងដឹងពីប្រស្នាហ្នឹងព្រីននាងក៏មានអារម្មណ៍ថាខ្លួនឯងហ្នឹងភ័យតិចតិចចឹងដែរណាព្រោះបានជួបជាមួយនឹងក្រោនព្រីនហើយ fall in love ជាមួយនឹងក្រោនព្រីនទៀតហើយដល់ចុះឯហ្នឹងបានកាន់តែស្រាហើយមានកិត្តិស័ក្តិរឿងគឺវាពិតជាល្អមើលមែនព្រោះអីពួកបងប្រុសរបស់ព្រះអង្គម្ចាស់របស់យើងគឺគាត់ fall in love ជាមួយនឹងតួអង្គស្រីរបស់យើងចំណែកតួអង្គស្រីរបស់យើងគឺគាត់អត់ fall in love ទេព្រោះពេលហ្នឹងព្រះអង្គម្ចាស់បានមកអង្គុយមើលតួអង្គស្រីពីខាងក្រៅចឹងណាប៉ុន្តែតួ
អង្គសិររបស់យើងបានមើលឃើញព្រះអង្គម្ចាស់នោះទេប៉ុន្តែព្រះអង្គម្ចាស់នោះគឺគាត់បានទុកដុំថ្មហើយនឹងសម្បត្តិមួយទុកឲ្យតួអង្គសិររបស់យើងនឹងទៅដែលធ្វើយើងដឹងថាតួអង្គសិរនោះគឺគាត់អត់ស្រឡាញ់ព្រះអង្គម្ចាស់នោះទេគឺគាត់មានអារម្មណ៍ថាទើបតัวខ្លាំងមែនទែនណាព្រោះពេលហ្នឹងគាត់និយាយថាព្រះអង្គម្ចាស់នោះមកញ៉ៃញ៉ៃនៅផ្ទះរបស់ខ្ញុំទៀតហើយទន្ទឹមនឹងនោះដែរព្រះអង្គម្ចាស់នោះគឺជាមិត្តស្និទ្ធស្នាលជាមួយនឹងបងប្រុសរបស់តួអង្គឯកសិររបស់តែពេលហ្នឹងព្រះអង្គបានចូលទៅជួបជាមួយនឹងបងប្រុសតួអង្គឯកសិរយើងនឹងហើយគេជប់លៀងអបអសាទរអញ្ចឹងណាហើយដែលពួកគេទាំងពីរអង្គខ្លាចទៅជាមន្ត្រីថ្នាក់កំពូលនៅក្នុងព្រះរាជវាំងការដល់ប្លង់ទៀតមកយប់នឹងគឺព្រះរាជបុត្រតួយរបស់យើងគឺត្រង់អសាបសរយ៉ាងខ្លាំងតែម្ដងណាហើយសេនាគឺគេនៅយាមកាមគ្រប់ពេលវេលាតាមតាមពួកខ្លាចព្រះរាជបុត្រនឹងលួចចេញទៅខាងក្រៅវាំងទៀតហើយនៅពេលហ្នឹងត្រង់ក៏មើលទៅលើវិហារអញ្ចឹងទៅឃើញអាចាត់បកក្រហមដែលពួកគេបានជួបគ្នានៅពេលដែលពួកគេនឹងលួចផ្លោះចេញទៅខាងក្រៅអញ្ចឹងធ្វើឲ្យប្រអមម្ចាស់មានអារម្មណ៍ថាខ្លួនឯងមានកណិចសិនជាមួយនឹងតួអង្គឯកសិររបស់យើងនឹងខ្លាំងមែនទែនហើយរឿង Moon Embarrassing The Sand ភាគទី1នឹងក៏ចាប់ដោយសង្ខេបតែប៉ុណ្្នឹងទៅដូច្នេះយើងចង់នឹងថាដំណើររឿងនៅភាគទី2នឹងប្រព្រឹត្តទៅយ៉ាងណាទៀតនោះសូមកុំភ្លេចរង់ចាំតាមដានទស្សនាទាំងអស់គ្នាជាចុងក្រោយកុំភ្លេចចុច Subscribe និងដាក់រូបកណ្ដឹងឲ្យប៉ុស្តិ៍របស់ Admin ផងជម្រាបលាបាយបាយ